ទៅដល់ព្រលឹងវិញ្ញាណខន្ធ
នាយោមផោហួយដែលបានកើតនៅទីណាក៏សូមដឹងសូមឮបើបានដល់ក៏សូមទទួលយកហើយបានយកបានកើតនៅកន្លែងសុខនៅកន្លែងស្រួលបានដល់ហើយនោះក៏សូមអកណ្ណសុខកណ្ណស្រួលសូមបានជាភ័យយោភាពហើយឲ្យពរជ័យស្រីមង្គលដល់កូនប្រុសកូនស្រីកូនបកាកូនប្រសាចៅប្រុសចៅស្រីនិងញាតិញោមទាំងអស់ហើយបុណ្យកុសលនេះក៏ញាតិញោមមានចេតនាដើម្បីឧទ្ទិសជូនទៅដល់បព្វការីជួនរបស់ញាតិញោមគ្រប់គ្នាដែរធ្វើបុណ្យអរិយ7ថ្ងៃអតិកសលក៏អរិយកាល7ថ្ងៃដែរគឺទិសជូនទៅដល់អ្នកមានគុណរបស់ញោមគ្រប់គ្នាហើយយើងក៏ទិសច្រើនយើងក៏បានបន់ច្រើនដែរព្រោះបន់កើតអំពីសេចក្តីស្រឡាញ់សេចក្តីអាណិតសេចក្តីរាប់អានបើចិត្តបើកាយបើវិចាររបស់យើងនឹងឲ្យទៅដល់ប្រយោជន៍នៃអ្នករតីច្រើនរួមទាំងសត្វសត្វនៅក្នុងវិលវត្តអសង្សារផងអញ្ចឹងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទបានធ្វើទានបានរសាសោបានភាវនាបាននមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យបានសមាទាននៅនិច្ចសាលបានរាប់បាតបានវេចង្ហាន់ប្រគេនដល់ព្រះសង្ឃហើយក៏ឱកាសនេះដល់ពេលវេលាដែលព្រះសង្ឃផ្ដល់តាមនមោទនាបានស្គាល់ឧទ្ទិសកុសលជូនទៅដល់ព្រលឹងវិញ្ញាណខន្ធនៃបុព្វការីជួនរបស់ញាតិញោមគ្រប់គ្នាតែមុននឹងផ្ដល់តាមនមោទនាបានស្គាល់ឧទ្ទិសកុសលជូនដល់បុព្វការីជួនរបស់ញោមនឹងសពសាទាំងអស់នោះក៏សូមរំលឹកលើកយកធម៌ខ្លះខ្លះនៅក្នុងបរាភវៈសូត្រមកចែកជូនដល់ញាតិញោមពុទ្ធបរិស័ទជាទីសម្ដាប់ព្រោះធម៌បរាភវៈសូត្រជាធម៌ដែលញាតិញោមតែងតែឮជារៀងរាល់ថ្ងៃនៅក្នុងរដូវខែមន្តសន្តៈរដូវគឺបន់ភ្ជុំបន់កាន់បន់នេះណាញោមសូមលើកយកគាថាទី5មកអធិប្បាយពន្យល់ខ្លះៗដល់ញាតិញោមពុទ្ធបរិស័ទទេវតាបានសួរព្រះសម្មាសម្ពុទ្ធបរមគ្រូថាចិត្តិហេតាំងវិជ្ជានិមេចតថោសោបរាភវោបញ្ចមង្គភគវាព្រុហេកំបរាភវតោមុខังយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិរិយនេះឯងព្រោះហេតុដូច្នោះក្តីវិរិយនេះបើរាប់សង្គ្រោះវិរិយនោះឈ្មោះទី4តនហានបពតព្រះអង្គប្រណីមភគវ័នសូមទ្រង់និមន្តសំដែងឲ្យទានវិនិច្ឆ័យទី5អវ័យជាប្រធាននាំសត្វឲ្យមានសេចក្តីវិនិច្ឆ័យ
ព្រះសម្មាសម្ពុទ្ធបរមគ្រូនិយាយឆ្លើយតបចំពោះទេវតាសួរនេះថាយោព្រះមណាំងសមណាំងវាអញ្ញាំងវាបេតវេណបកាំងមុសាវាទេនៈវាញ់ចេតេតាំងបរាភវតោមុខាំងជួនបាញ់ឆោតព្រាមឬពួកសមណៈពួកស្មោមឬអ្នកដតីដតីដោយមុសាវាទឃ្លាតពាក្យប្របីនោះប្រធាននៃសេចក្តីវិនិច្ឆ័យសូមចម្រើនពរថាសេចក្តីវិនិច្ឆ័យជាលទ្ធផលដែលកើតអំពីការដែលយើងធ្វើនៅអំពើមិនល្អមិនស្របនឹងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធមិនស្របនឹងធាតពិតនៃលោករបស់យើងនឹងមានន័យថាលោកដែលចង់បានអ្វីគ្រប់គ្រប់គ្នាហើយយើងមិនធ្វើដើម្បីប្រយោជន៍ដល់លោកគ្រប់គ្នាក៏យើងនាំឲ្យវិលាសណាញោមណាឯលោកគឺសំដៅជើងគ្រប់គ្នានឹងឯងសំដៅអ្វីអ្វីនៅក្នុងលោកនឹងឯងអ្វីដែលជាប្រយោជន៍ទៅដល់យើងគ្រប់គ្នាអ្វីដែលជាប្រយោជន៍ទៅដល់អ្វីអ្វីគ្រប់គ្នាគ្រប់យ៉ាងនៅជុំវិញយើងនឹងលោកហៅថាលោកណាញោមណាពីព្រោះយើងដែលរស់នៅបានមិនមែនតែខ្លួនឯងនោះទេរស់នៅបានគឺមានអ្នកដតីនៅជុំវិញមានរបស់ផ្សេងផ្សេងនៅជុំវិញមានទឹកដីភ្លើងខ្យល់ជាដើមណាញោមណាអញ្ចឹងអ្វីដែលជាប្រយោជន៍ដល់យើងអ្វីដែលជាប្រយោជន៍ដល់អ្នកដតីអ្វីដែលជាប្រយោជន៍ដល់វត្ថុផ្សេងផ្សេងនៅក្នុងលោកហ្នឹងគឺជាប្រយោជន៍របស់យើងទាំងអស់គ្នាហើយកាលណាបើយើងធ្វើអ្វីទៅมันជាប្រយោជន៍ដល់របស់ទាំងអស់នោះដល់យើងទាំងអស់គ្នានោះគឺនាំឲ្យយើងវិនិច្ឆ័យណាញោមណានាំឲ្យយើងវិនិច្ឆ័យអញ្ចឹងធម៌ព្រះសម្មាសម្ពុទ្ធគឺជាធម៌សម្រាប់យើងទាំងអស់គ្នាមិនមែនជាធម៌សម្រាប់នរណាមួយសម្រាប់វត្ថុណាមួយនោះទេចឹងអ្វីដែលយើងចង់បានទាំងអស់គ្នានៅក្នុងបរាភវៈសូត្រនេះគឺយើងចង់បានភាពស្មោះត្រង់ញោមភាពស្មោះត្រង់ចំពោះគ្នានឹងគ្នាមិនភូតមិនកុហកមិនបោកប្រាស់មិនកេងប្រវ័ញ្ចគ្នាណាញោមអញ្ចឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនេះយើងបានប្រាប់យើងថាបើយើងធ្វើឲ្យខ្លួនយើងវិនិច្ឆ័យនោះយើងនឹងភូតកុហកបោកប្រាស់អ្នកដតីមានការភូតកុហកចំពោះព្រាហ្មណ៍ញោមស្គាល់ព្រាហ្មណ៍ណាព្រាហ្មណ៍នៅក្នុងសង្គមឥណ្ឌាគឺជាវណ្ណៈជួនដែលជាអ្នកសិក្សាធម៌វិន័យគឺជាអ្នកសិក្សាគម្ពីរត្រៃវេទជាអ្នកវឹកហាត់ជាអ្នកសូត្រធម៌ឲ្យអ្នកដតីគោរពប្រតិបត្តិចំពោះព្រហ្មញ្ញណាញោមព្រហ្មញ្ញសាសនាហើយអញ្ចឹងព្រាហ្មណ៍ហ្នឹងគឺជាអ្នក
កាន់សាសនាមានវណ្ណៈខ្ពស់ជាងគេនៅក្នុងសង្គមឥណ្ឌាវាមានន័យថាជាអ្នកមានសិលមានគុណធម៌ខ្ពស់ជាងគេមិនប្រលោភប្រលាក់រឿងមិនល្អផ្សេងផ្សេងទេអញ្ចឹងបើយើងពោលកុហកព្រាមហ្នឹងយើងនាំឲ្យវិនាសខ្លួនយើងណាញោមទី2កាលណាបើយើងកុហកចំពោះសាមណៈសាមណៈគឺអ្នកបួសណាញោមអ្នកប្រតិបត្តិធម៌វិន័យដើម្បីសេចក្តីស្ងប់រងាប់នៅកិលេសដូចជាភិក្ខុសង្ឃជាដើមហើយបើយើងពោលកុហកចំពោះភិក្ខុសង្ឃយើងនាំឲ្យវិនាសខ្លួនយើងណាញោមទី3គឺភូតកុហកស្មោមយាចកភូតកុហកស្មោមយាចកគឺជាអ្នកក្រីក្រលំបាកវេទនាជាអ្នកដើរសុំទានយើងក៏មិនត្រូវកុហកអ្នកនោះដែរយើងត្រូវស្មោះត្រង់ចំពោះអ្នកនឹងអាណិតស្រឡាញ់អ្នកនឹងហើយកុំកុហកអ្នកនឹងបើយើងកុហកអ្នកនឹងយើងនឹងបានសេចក្តីវិនាសព្រោះតែយើងកុហកហើយយល់មកទី4កុំកុហកអ្នកដតីដតីណាយល់មកមិនមែនត្រឹមតែកុហកព្រាមមិនមែនត្រឹមតែកុហកសមណៈមិនមែនត្រឹមតែកុហកស្មោកយាចកគឺថាអ្នកដតីណាក៏ដោយកាលណាបើយើងកុហកយើងនឹងដល់នៅសេចក្តីវិនាសហើយនេះគឺជាអវាទរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងហើយកាលណាបើយើងមិនកុហកអ្នកទាំងអស់នឹងណាយល់យើងមិនកុហកព្រាមយើងមិនកុហកពួកសាមណៈយើងមិនកុហកស្មោកយាចកយើងមិនកុហកអ្នកដតីដតីមានន័យថាយើងមិនកុហកមនុស្សទាំងអស់គ្នាណាយោយើងបានសេចក្តីសុខយើងបានសេចក្តីស្ងប់យើងបានសេចក្តីចម្រើនយើងមិនដល់នៅសេចក្តីវិនាសអន្តរាយនោះទេណាយោនេះគឺជាគាថានៅក្នុងបរាភវសូត្រទី5ដែលព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់ឆ្លើយចំពោះទេវតាដែលទេវតាឆ្ងល់ហើយសួររកនៅសេចក្តីចម្រើនស្គាល់នៅសេចក្តីវិនាសហើយដូច្នេះញាតិញោមពុទ្ធបរិស័ទដែលរក្សាសីល5ក៏ញាតិញោមដឹងដែរសិក្ខាបទដែលញោមត្រូវចាំត្រូវចេះគឺសិក្ខាបទទាំង5មានការមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសក្នុងកាមមិនភូតកុហកមិនផឹកទឹកស្រវឹងហើយមិនភូតកុហកគឺជាសិក្ខាបទទី4អញ្ញោមអញ្ចឹងបាទញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមិនភូតកុហកអ្នកដតីដតីញោមស្មោះត្រង់ចំពោះខ្លួនឯងញោមស្មោះត្រង់ចំពោះអ្នកដតីញោមបានសេចក្តីសុខចម្រើនដោយដែលញោមចង់បានហើយសេចក្តីសុខចម្រើននេះមិនមែនត្រឹមតែពេលឥឡូវនឹងទេណាញោមណាទៅមុខក៏អញ្ចឹងឥឡូវនឹងក៏អញ្ចឹងជាតិនឹងក៏អញ្ចឹងជាតិក្រោយក៏អញ្ចឹងដែរណាញោមណាជាតិក្រោយក៏អញ្ចឹងដែរអញ្ចឹងយើងទាំងអស់គ្នាត្រូវប្រតិបត្តិថែរក្សានៅសិក្ខាបទទាំង5គឺយើងបាននៅសេចក្តីចម្រើនមានមិនពុតកុហកនឹងជាដើមអ្នកតូចក៏អញ្ចឹងអ្នកធំក៏អញ្ចឹងហើយអ្នកមានក៏អញ្ចឹងអ្នកក្រក៏អញ្ចឹងណាយល់មកហើយអ្នកធំគឺមានតួនាទីដើម្បីលើកតម្កើង
អ្នកដែលថែរក្សាសិលអ្នកដែលមានគុណធម៌គឺសិលហ្នឹងអ្នកដែលមានសីលធម៌ហ្នឹងហើយអ្នកដែលគ្មានសីលធម៌គឺអប់រំបន្តទៅទៀតអីអញ្ចឹងណាញោមពីព្រោះអ្នកធំជាអ្នកខ្លោមើលជាអ្នកដឹកនាំជាអ្នកគ្រប់គ្រងត្រូវឲ្យតម្លៃឲ្យគុណសម្បត្តិទៅលើមនុស្សដែលល្អអញ្ចឹងញាតិញោមពុទ្ធបរិស័ទមានព្រះសម្មាសម្ពុទ្ធជាដើមគឺព្រះអង្គតែងតែលើកឲ្យតម្លៃចំពោះអ្នកដែលមានសិលណាញោមអ្នកដែលមានសិលគឺបានអានិសង្ស3យ៉ាងណាញោមទី1អ្នកដែលមានសិលបានទៅឋានសួគ៌ទៅបានទៅឋានសួគ៌ឋានសួគ៌ឋានទេវតាឋានមនុស្សយើងក៏ឋានសួគ៌ដែរញោមឋានមនុស្សយើងក៏ឋានសួគ៌ដែរញោមហើយឋានសួគ៌មនុស្សយើងសំដៅយកមនុស្សដែលមានគ្រប់សពណាញោមណាដែលមានសេចក្តីសុខច្រើនមានគ្រប់សពមិនខ្វះខាតដូចជាឋានសួគ៌អញ្ចឹងបើគេមានគ្រប់សពហើយមានស្អីខ្វះមិនដូចឋានសួគ៌ណាញោមអញ្ចឹងមនុស្សយើងក៏ចាត់ទុកថាជាឋានសួគ៌មួយដែរញោមណាអញ្ចឹងបើញោមកើតជាមនុស្សញោមមានអវ័យវ័យគ្រប់សពដូចជាឋានសួគ៌មិនខ្វះអីណាញោមណាមិនមែនមានវត្ថុគ្រប់សពហើយយើងពិបាកអាវេទនាពិបាកកាយវាចិត្តគឺថាយើងមានគ្រប់សពហើយយើងបានសុខទេណានោះបានដូចជាឋានសួគ៌ណាញោមណាទី2គឺញោមមានទ្រព្យសម្បត្តិណាញោមមានទ្រព្យសម្បត្តិមិនខ្វះចង់បានអីក៏បានដែរដូចឋានសួគ៌ណាញោមហើយទី3គឺញោមបានដល់ព្រះនិព្វានញោមអញ្ចឹងញោមដែររសាសិលញោមដែលមានសិលធម៌ហ្នឹងបានទៅដល់ឋានសួគ៌បានទ្រព្យសម្បត្តិមិនខ្វះហើយនឹងបានដល់ព្រះនិព្វានណាអានិសង្ឃនៃការរសាសិល5សិល8ហ្នឹងណាញោមអញ្ចឹងសូមអនុមោទនាត្រៃអរចំពោះបុណ្យកុសលញាតិញោមគ្រប់គ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាធ្វើទានរក្សាសីលភាវនារហូតតមកតាំងពីញោមដឹងក្តីរហូតមកដល់ពេលហ្នឹងសូមអនុមោទនាទាំងអស់បុណ្យកុសលទាំងអស់ហ្នឹងណាញោមហ៎គឺសូមប្រមូលបុណ្យកុសលទាំងអស់គ្រប់យ៉ាងទៅទិសជូនទៅដល់បព្វការីជួនមានមេត្តាបៃតាចដូនចតាញាតិការទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខក៏សូមអស់លោកទាំងអស់បានទទួលគ្រប់គ្រប់គ្នាបានរួចផុតពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភពកំបីខានឡើយបានសុខបានចម្រើនហើយក៏សូមមកកាន់អសុខកាន់ចម្រើនតទៅហើយម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ព្រមទាំងកូនចៅបងប្អូនញាតិមិត្តជិតឆ្ងាយបានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញាតិញោមមថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយបានស្គាល់អរអញ្ញានមោតសសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតសសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសនមោ
តាសាតកេវតាអរិយតាសម្មាសម្ពន្ធាសាអវិជ្ជាបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណังវិញ្ញាណាបច្ចយានិមមរូបังនិមមរូបបច្ចយាសលាយតនังសលាយតនាបច្ចយាភាសាភាសាបច្ចយាเวทนิยเวทนิยปัจจยาตนะหาตนะหาปัจจยาอุปาทิยนังอุปาทิยนาปัจจยาภวะภเวปัจจยาจิตเจตาปัจจยาจริยมรณังสาวกะปรเทวะตะกะโตมัณฑสปายาสาสัมภวันตเอวเมตาสเกวลาสตอคาคันทาสาสมุทโยหาเตอวิชเชยาทเววาเสสาวิริยกานิโรธิสังขารนิโรธโทสังขารนิโรธิวิญญาณนิโรธโทวิญญาณนิโรธิยนิยมรูปนิโรธโทนิยมรูปนิโรธิยสลายตนะนิโรธโทสลายตนะนิโรธิยภาสนิโรธโทภาสนิโรธิยเวทนิยนิโรธโทเวทนิยนิโรธิยตนะหานิโรธโทตนานิโรธิอุปาทิยนานิโรธอุปาทิยนานิโรธิภวนิโรธภวนิโรธิจิตนิโรธจิตนิโรธิจริยมรณังสาวกปรเทวตะกะตะมัณฑสปายาสานิโรจันตเอวเมตาสเกวัลลาสตอขะคันทาสนิโรธโทหาเตอนิจาวัตสังขาราอุปาทวยเถมิโนอุปาจัตวานิโรจันติเตสังวาปัสสมาสุขาสังขารทอดทั้งหลายมันเตียงเหมือนเปิดเมียงกิริยากาลังนั้งวิเนียตื่นวิญเชียก็มาดารมันกาลังหายระลวดตื่นวิญลูตายระลวดในสังขารทั้งหลายนู้อ้ายเตื้อปานในสิกใดสักกรดยางยาทาวิรวาโอราปะระโปเรนติสากรังเปล่าตักทั้งหลายเมียนตุลแลนางตังเจียดามดอเป็นได้ยางสาก็คือสมอดอ้ายเป็นเปรียบโดยมันได้บางแง่ว่าแม่วายเต่าตันนางเปตานางอปกาปะเตเตียนได้เตียอยู่เตียไอ้ก้าวตืออ้อยหายอัมพีโลกนี้ระเมยสำรายพอลดอลเนี่ยได้ใจทานเตยกันปะละโลกหายโดยชนะไอ้เอ้ยจิตตังป
อาเตตังตมหังคาปะเมวะสัมมาจะตสมาตะพอลคือพอจะติกอบจะได้แนวปรารถนาอ้อยทางจันហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់ព្រោះរន់ទាន់ចាសាពេលបរិន្ទសាងកែបាសុងតម្រើត្រូវទាំងពួងចូលផ្សេងដល់អ្នកចាន់តបានរសោយថាដោយព្រះចាន់ក្នុងថ្ងៃដល់5កើតមុននៃជូតរសោយថាពំនូសោតដោយកាមនីមានរាស្មីដរងរឿងជាកាវិស័យអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអោយសម្រេចបានតេអតឡាធាសកេតាវិរលហាពុទ្ធសាសនេអរោគ្យសកេតាតសាសាពេញាតិពិញាទាំងឡាយទាំងបរាទាំងស្ត្រីនោះចូលបាននៅប្រយាយបាននៅសេចក្តីសោកចោចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរកឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមបរិច្ចិនដែលជាថ្លាក្នុងបរតនាត្រៃនោះផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ជោជាផលសម្រាប់